បាទជាងសួរបងបន្ទាប់ពីខ្ញុំឃើញរូបភាពនេះហើយដំបូងខ្ញុំអត់សូវសប្បាយចិត្តដែរបងតែដោយសារដឹងមូលហេតុទៅកូនគេកូនយើងឈាមគេឈាមយើងល្មមក្តៅក្រហាយដែរព្រោះកំហុសនេះមិនមែនកំហុសរបស់កូនគាត់ទេកំហុសមន្ត្រីអាជ្ញាកណ្ដាលជាមួយនឹងរដ្ឋាភិបាលហ្មងមន្ត្រីអាជ្ញាកណ្ដាលនេះយឺតហ្នឹងបងហើយកីឡាករវ័យក្មេងពីរនេះល្អណាស់ចេញចូលលឿនដូចគ្នាហើយកំហុសនេះគឺកំហុសរដ្ឋាភិបាលហើយ100%គឺត្រូវបនៃរដ្ឋាភិបាលហើយតែបើតែចង្វាក់ស្របមែនតែគាត់មង្គលក្រហមគាត់មិនបានបែកខ្នងទេគឺគាត់តទៅដាច់ចង្វាក់ហើយរដ្ឋាភិបាលគាត់វាយចង្វាក់ស្របដែរចំកែងចំពីក្រោយហើយមុននឹងរាប់នេះយើងត្រូវមើល slow motion សិនគឺកំហុសកំហុសមន្ត្រីអាជ្ញាកណ្ដាលមួយរដ្ឋាភិបាលហ្មងតែបែរជារាប់មង្គលក្រហមអញ្ចឹងហើយធ្វើឲ្យឪគាត់ក្តៅក្រហាយបានមានរូបភាពបែបនេះសម្រាប់ខ្ញុំមុននឹងរាប់កីឡាករមង្គលក្រហមយើងត្រូវមើល slow motion សិនបើនិយាយទៅកីឡាករមង្គលក្រហមនេះចាញ់តែមួយរាប់ទេទាំងក្បាច់ទាំងក្បោទាំងរាងកាយទាំងចេញចូលលឿនគឺគាត់ល្អបងប្អូនរដ្ឋាភិបាលធ្វើអីគាត់អត់ចាញ់ទេបានតែមួយរាប់ហ្នឹងទេបានឈ្នះនោះហើយកូនគាត់ត្រូវឈ្នះតែបែរជារាប់កូនគាត់ឲ្យកូនគាត់ចាញ់ល្មមគាត់ក្តៅក្រហាយដែរសម្រាប់ខ្ញុំខ្ញុំគាត់ថារូបភាពបែបនេះវាមិនល្អទេបងប្អូនសម្រាប់កូនខ្មែរសម្រាប់ kickboxing នៅក្នុងប្រទេសកម្ពុជាយើងព្រោះអី live តាម Facebook គេមើលឃើញទូទាំងពិភពលោកតែគាត់ថាឈាមគេឈាមយើងគាត់ក្តៅក្រហាយអាហ្នឹងចង់យកចិត្តគាត់ដាក់ចិត្តយើងដែរយកចិត្តយើងដាក់ចិត្តគាត់ខ្លះទៅព្រោះអីខ្ញុំគាត់ថារឿងទាំងអស់នេះមកពីច្បាប់បើសិនជាច្បាប់គាត់រឹតបន្តឹងរឿងហ្នឹងបន្តិចហើយឲ្យមានវិន័យសម្រាប់អអាជ្ញាកណ្ដាលណាមុននឹងគាត់រាប់គាត់ត្រូវមើល slow motion សិនហើយកំហុសនេះគឺកំហុសអាជ្ញាកណ្ដាលគាត់យឺតហ្នឹងបងខ្ញុំឃើញគាត់យឺតមែនសឹកតែស្មាតោដូចគាត់អត់សូវមានវិជ្ជាជីវៈខាងធ្វើមន្ត្រីអាជ្ញាកណ្ដាលហ្នឹងហ្មងហើយជាពិសេសគឺកីឡាកររដ្ឋាភិបាលនេះគឺវាយពីក្រោយចំហ្មងតែបែរជាអត់វិន័យរដ្ឋាភិបាលបែរជាមករាប់កីឡាករមង្គលក្រហមអញ្ចឹងហើយធ្វើឲ្យឪពុកមង្គលក្រហមនេះគាត់ក្តៅក្រហាយរបស់គាត់ដែរបងអញ្ចឹងហើយបានធ្វើឲ្យមានរូបភាពបែបនេះសម្រាប់ខ្ញុំគួរតែមើលឡើងវិញសម្រាប់កីឡាករពីរនេះ100%គឺរដ្ឋាភិបាលខុសត្រូវពិន័យរដ្ឋាភិបាលអត់ត្រូវមានរដ្ឋាភិបាលអត់មានត្រូវរាប់កីឡាករមង្គលក្រហមទេហើយកំហុសនេះកំហុសដោយសាររដ្ឋាភិបាលវាយពីក្រោយហើយវាយពីក្រោយនេះដោយសារអីអញ្ញាកដាគាត់យឺតបើសិនជាគាត់លឿនណាគាត់ឃើញកីឡាករបែកក្នុងពឹបគាត់គៀសរដ្ឋាភិបាលចេញពឹបក៏ចប់បាត់ហើយតែដោយសារគាត់យឺតដល់គាត់យឺតហើយរដ្ឋាភិបាលនេះចង្វាក់ស្របទៀតប៉ាំងធ្វើឲ្យកីឡាករមង្គលក្រហមសុតតែបើសាច់វាយទល់មុខខ្ញុំប្រាប់កីឡាករមង្គលក្រហមនេះគឺសាច់វាយអត់ចាញ់រដ្ឋាភិបាលទេហើយចូលកាយរដ្ឋាភិបាលពេញពេញអត់មានសុតបានតិចទេមង្គលក្រហមនេះរឹងល្អណាស់ទាំងរាងកាយទាំងក្បាច់ក្បោគាត់ចេញចូលលឿនណាបើសិនជាអត់មករកនេះទេគឺកីឡាករមង្គលក្រហមគាត់ឈ្នះហើយអញ្ចឹងហើយបានធ្វើឲ្យឪពុកគាត់នេះក្តៅក្រហាយកូនគាត់អត់ខុសផងហើយរដ្ឋាភិបាលអ្នកខុសបែរជាឲ្យទៅរដ្ឋាភិបាលឈ្នះចង់និយាយថាឈ្នះមួយរាប់វាត្រូវហើយតែគាត់ថាបើសិនជាអត់រាប់ទេកូនគាត់អត់អត់ចាញ់ទេបើសិនជាអត់វាយពីក្រោយណាបែរជាអត់បនៃរដ្ឋាភិបាលទៅរាប់កូនគាត់វិញអញ្ចឹងធ្វើឲ្យមានរូបភាពបែបនេះសម្រាប់ខ្ញុំរូបភាពបែបនេះវាមិនល្អទេតែគាត់ថាចិត្តគាត់ចិត្តយើងវាល្មមក្តៅដែរព្រោះកំហុសកំហុសរបស់គណៈកម្មការអាជ្ញាកណ្ដាលជាមួយនឹងរដ្ឋាភិបាលទេអរគុណច្រើន។